sôm bọn to chuột cho mọi người cầm càng như robot gì và to tiệt đại ban cho từ lời tì tàng to làm bài bằng hai chun đó tôi được thấy cái chun là pi tật tập hiệp chia rôm nơi phnom penh chả pi kháng khăn băng kinh cong khăn băng kinh cong có thật nước nông chấm nong đợt tây tiệt đại à lớn đi trong đằng bật tham tiết sôm chuột cho mọi người lục bao kim hộc chả lục kim hộc vẫn mạch đai sản phẩm tì tàng đại bắt được nông khăn băng kinh cong miền cà rất bẩn tăng bạn nạt đai nơi penh đi chả គុនកញ្ញាអ្នកនាងសុធារីខ្ញុំចង់បញ្ជាក់បន្តិចផងដែរថាសម្រាប់ខណ្ឌបឹងកេងកងនេះផ្ទាល់គឺមានទីតាំងប្រមាណជាជាង10ទីតាំងដែលត្រូវបានបិទផ្អាកដោយសារតែជាប់ពាក់ព័ន្ធជាមួយនឹងព្រឹត្តិការណ៍25កុម្ភៈហើយពេញហើយរយៈពេលពេញមួយព្រឹកនេះខ្ញុំបាទនឹងក្រុមការងារក៏បានដើរថតជើងទឹកទៅភាពនៅឯទីតាំងអាគារខុនដូអាផាតមិនដែលមានការជាប់ពាក់ព័ន្ធហើយបានបិទផ្អាកដំណើរការនោះហើយអ្វីដែលខ្ញុំសង្កេតឃើញគឺថា នៅតាមទីតាំងដែលមានការបិទផ្អាកជាបន្តសោះនេះគឺមាននៅកងកម្លាំងសមត្ថកិច្ចជាច្រើននៅយាមប្រចាំការនៅទីនោះបានយ៉ាងល្អប្រសើរដូចជានៅខាងក្រោយក្នុងខ្ញុំនេះផ្ទាល់គឺអាគារមួយខ្ពស់ប្រសើរនេះផ្ទាល់គឺជាអាគារមួយដែលត្រូវបានបិទផ្អាកនៅក្នុងចំណោមទីតាំងជាង10ផ្សេងទៀតនៅក្នុងខណ្ឌបឹងកេងកងផងដែរហើយអ្វីដែលខ្ញុំសង្កេតឃើញនៅឯទីតាំងអាគារនេះផ្ទាល់គឺឃើញថា មានកងកម្លាំងប្រមាណជា10នាក់ដែលនៅប្រចាំការនៅទីនោះហើយឃើញមានការចងខ្សែចំនួន2ទីតាំងគឺខ្សែមួយគឺជាដែនខណ្ឌសម្រាប់អ្នកខាងក្នុងឯខ្សែមួយទៀតគឺជាដែនខណ្ឌសម្រាប់អ្នកខាងក្រៅហើយសម្រាប់បងប្អូនប្រជាពលរដ្ឋដែលស្ថិតនៅក្នុងឯទីតាំងអាគារនោះគឺពួកគាត់មិនអាចចេញមកខាងក្រៅនោះទេគឺមិនអាចចេញជាដាច់ខាត រីឯអ្នកខាងក្រៅគឺពួកគាត់អាចជើកនៅមហោបឬក៏ចំណីអាហារនៅត្រឹមដែនខណ្ឌនៃខ្សែមួយនៅខាងក្រៅគឺมันអនុញ្ញាតឲ្យចូលទៅគៀកជាមួយនឹងអ្នកនៅខាងក្នុងនោះទេហើយអ្វីដែលសង្កេតឃើញមួយទៀតគឺនៅតាមដងផ្លូវនេះផ្ទាល់ផងដែរបើអាចនិយាយបានថាមានភាពស្ងប់ស្ងាត់ជាងមុនបន្តិចក៏ប៉ុន្តែមិនមែនមានន័យថាมันមានការធ្វើចរាចរណ៍នោះទេហើយមួយវិញទៀតសម្រាប់បងប្អូនប្រជាពលរដ្ឋ ដែលមានទីលំនៅគៀកនឹងអគារនេះផ្ទាល់ជាពិសេសគឺផ្ទះរបស់បងប្អូនប្រជាពលរដ្ឋប្រមាណជា10ផ្ទះនៅខាងមុខអគារនោះផ្ទាល់តែម្ដងគឺមិនបានបើកទ្វារដំណើរការនោះទេគឺពួកគាត់បិទទ្វារមានន័យថាពួកគាត់បន្តនៅខាងក្នុងផ្ទះដើម្បីជាការចូលរួមជាការគោរពនៅវិធានការរបស់រាជរដ្ឋាភិបាលដែលតែងតែលើកឡើងថាបើសិនជាមិនចាំបាច់ទេគួរតែនៅផ្ទះដើម្បីជាការការពារខ្លួន បាទសូមអរគុណគឹមហុកសម្រាប់ការផ្ដល់ព័ត៌មានពីខាងភូមិសាស្ត្រនៃខណ្ឌបឹងកេងកងឬជាធានីភ្នំពេញជាតំបន់ដែលមានគឺថាមានទីតាំងច្រើនដែលមានការជាប់ពាក់ព័ន្ធព្រឹត្តិការណ៍សហគមន៍នេះជម្រាបលាកំហុកបាទ